ចិនប្រកាសធានាផ្ដល់បញ្ញការអាជីវកម្មកាន់តែល្អប្រសើរឡើងសម្រាប់ក្រុមហ៊ុនបរទេសរួមទាំងក្រុមហ៊ុនអាមេរិកបន្ទាប់ពីចិនបានប្រកាសសមាជិកភាពគណៈរដ្ឋមន្ត្រីថ្មីថ្មីរបស់ខ្លួនកាលពីពេលថ្មីថ្មីកន្លងទៅនេះក្រសួងការបរទេសចិនបានចេញមកប្រកាសថាខ្លួននឹងផ្ដល់បញ្ញការអាជីវកម្មកាន់តែល្អប្រសើរឡើងសម្រាប់ក្រុមហ៊ុនបរទេសនានាដោយរួមទាំងក្រុមហ៊ុនអាមេរិកផងដែរតើចិនប្រកាសធានានឹងផ្ដល់បញ្ញការអាជីវកម្មថ្មីដល់ក្រុមហ៊ុនបរទេសយ៉ាងណាខ្លះក្រុមហ៊ុនសាព័ត៌មាន Digital Came បុនមីលំអិតរឿងនេះដូចតទៅយោងតាមសាព័ត៌មាន South China Morning Post បានឲ្យដឹងថាសារនៃការធានាបញ្ញការអាជីវកម្មថ្មីនេះគឺត្រូវបានប្រកាសដោយលោកលីឈៀងរដ្ឋមន្ត្រីការបរទេសថ្មីរបស់ចិនជាមួយនឹងការអំពាវនាវឲ្យទីក្រុងវ៉ាស៊ីនតោនបញ្ឈប់ការព្យាយាមនៅក្នុងការគ្រប់គ្រងប្រទេសចិនក៏ដូចជាបញ្ឈប់ការព្យាយាមទប់ស្កាត់ប្រទេសចិននិងធ្វើការជាមួយប្រទេសចិនដើម្បីធានាថាប្រទេសទាំងពីរនឹងបន្តដំណើររួមគ្នានៅក្នុងនាមជាប្រទេសមហាអំណាចសេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកលោកលីឈៀងបានប្រាប់មេដឹកនាំធុរកិច្ចអាមេរិកដែលកំពុងបំពេញទស្សនកិច្ចនៅចិនកាលពីថ្ងៃសៅរ៍ថាប្រទេសចិននៅតែបដិញ្ញាចិត្តជំរុញនិងបន្តទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងស្ថានភាពមួយដែលអាចនិយាយបានថាជាទំនាក់ទំនងមានភាពល្អប្រសើរនិងស្ថិរភាពនឹងការស្ថាបនាលោកបានធានាថាប្រទេសចិននឹងបន្តកសាងបញ្ញការអាជីវកម្មឲ្យកាន់តែប្រសើរឡើងសម្រាប់ក្រុមហ៊ុនបរទេសមកពីគ្រប់ប្រទេសរួមទាំងសហរដ្ឋអាមេរិកនិងស្វាគមន៍ការពង្រីកការវិនិយោគនៅក្នុងប្រទេសចិនគួរលើកបន្តិចផងដែរថាជំនួបនេះបានធ្វើឡើងនៅពេលដែលប្រទេសចិនកំពុងតែខិតខំធ្វើការដើម្បីទាក់ទាញការវិនិយោគពីបរទេសក្នុងពេលដែលកំណើនសេដ្ឋកិច្ចធ្លាក់ចុះបំណុលរដ្ឋាភិបាលក្នុងស្រុកកើនឡើងចំនួនប្រជាជនធ្លាក់ចុះភាពអត់ការងារធ្វើរបស់យុវជនមានទំនោរកើនឡើងនិងភាពមិនប្រាកដប្រជានៃសេដ្ឋកិច្ចពិភពលោកនិងការប្រកួតប្រជែងភូមិសាស្ត្រនយោបាយជាដើមចំពោះទំនាក់ទំនងទ្វេភាគីរវាងចិននិងសហរដ្ឋអាមេរិកលោកលីឈៀងបានអះអាងថាចិននៅតែរក្សាទំនាក់ទំនងទ្វេភាគីចិននិងអាមេរិកដដែលដោយមិនផ្លាស់ប្ដូរពោលគឺនៅតែប្រកាន់ជំហរស្វាស្វែងរកការគោរពគ្នាទៅវិញទៅមកដោយសន្តិសង្ហវិជ្ជមាននិងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះរវាងប្រជាជាតិទាំងពីរជំនវិញស្ថានភាពនេះនាយកប្រវត្តិរបស់ក្រុមហ៊ុនអាមេរិកមួយចំនួនដែលស្ថិតនៅក្នុងទីក្រុងប៉េកាំងដើម្បីចូលរួមវេទិកាអភិវឌ្ឍប្រទេសចិនដែលជាសន្និសីទរៀបចំដោយរដ្ឋាភិបាលចិនប្រចាំឆ្នាំដើម្បីលើកកម្ពស់ការផ្លាស់ប្តូរគោលនយោបាយជាមួយសហគមន៍ធុរកិច្ចបរទេសក៏បានបង្ហាញនូវការគាំទ្រប្រទេសចិននៅក្នុងនាមជាទីផ្សារនិងជាមូលដ្ឋានផលិតកម្មពិភពលោកចំពេលមានសង្គ្រាមបច្ចេកវិទ្យាដ៏ខ្លាំងក្លារវាងមហាអំណាចទាំងពីរគឺអាមេរិកនិងចិនយ៉ាងណាក្តី